ចាបងប្អូនអានេះគឺជាដុំកញ្ចប់ផ្សិតអំបោះឬក៏ផ្សិតសអញ្ចឹងដុំកញ្ចប់ផ្សិតអំបោះផ្សិតសហ្នឹងក៏ខ្ញុំមានលក់ដែរហើយផ្សិតនេះដាំងាយស្រួលអត់ប្រមាថទេបងប្អូនត្រៀមវាបែបហ្នឹងមកមានដបូលចាបាំងខ្យល់បាំងភ្លៀងអញ្ចឹងពេលយើងទិញទៅយើងអត់បកក្រដាសទេក្រដាសហ្នឹងបើសិនជារបូតក៏យើងកាត់ក្រដាសមកហើយបិទយ៉ាងដូចគ្នាកុំឲ្យវារបូតហើយយើងស្រោចទឹកមួយថ្ងៃពីរដងព្រឹកងាយព្រឹកងាយទៅណាលើកញ្ចប់ហើយសាមសាមតិចតិចចឹងទៅវាឆាប់ចេញណាដល់នេះចឹងវាចេញហើយហើយខ្ញុំអត់តន់បកទេទុកឲ្យវាផុសចេញមកខ្លួនឯងតែម្ដងនេះអានេះវាចេញហើយបងប្អូនអញ្ចឹងតិចទៀតខ្ញុំយកវាទៅដាក់នឹងវាំងណូននោះហើយកន្លែងវាំងណូននោះគឺខ្ញុំបាំងខ្យល់បែបហ្នឹងណាអាណាចេញចេញគឺខ្ញុំដាក់ក្នុងវាំងណូននេះចេញហើយហើយអានេះក៏ចេញដែរនេះស្ទូលហើយនេះប៉ុន្តែខ្ញុំអត់តន់បកទេខ្ញុំទុកឲ្យវាស្ទូលផុសចេញតែម្ដងដោះចេញតែម្ដងណាអានេះក៏អញ្ចឹងដែរគឺវាស្ទូលដោះចេញហើយគឺខ្ញុំទុកឲ្យវាដោះចេញពីក្រដាសនឹងចេញដោយអានេះអញ្ចឹងអញ្ចឹងផ្សិតអំបោះផ្សិតច្បើងអើផ្សិតអំបោះដុំកញ្ចប់ផ្សិតអំបោះចាចិត្តសនេះគឺដាំងាយស្រួលមែនតើបងប្អូនដែលរវល់ច្រើនអាចទិញដាក់ចោលស្រោចទឹកព្រឹកងាយគឺងាយស្រួលក្នុងបាំងណូនណាឃើញសើមសើមគឺខ្ញុំស្រោចទឹកពីលើហ្នឹងអូអានោះវាចេញចេញទៀតហើយចាអានេះតែស្ងួតដល់ល្អហើយអញ្ចឹងទៅខ្ញុំប្រហើទឹករហូតសិនបោះគឺដាំងាយស្រួលណាស់នេះខ្ញុំអត់បកក្រដាសទេអត់សុខចិត្តឲ្យវាដុះផុសពុលចេញមកតែម្ដងនេះអានេះអីកពុលកពុលមកហើយក៏ខ្ញុំអត់របកវាដែរគឺទុកឲ្យវាដុះផុលចេញមកពីក្រដាសហ្នឹងផ្សិតរបស់ពួកខ្ញុំនេះគឺធម្មជាតិខ្ញុំមកបានប្រើថ្នាំបាញ់បជាអីទេចាបើសិនជាបងប្អូនចង់ឲ្យវាធំធំវាចេញផ្កាច្រើនយើងគ្រាន់តែប្រើកាស្ករងូហើយនឹងទឹកដូងប៉ុណ្្នឹងឯងអានេះតកាលណាចាស់យើងហែកមាត់វាបានតោះនេះអញ្ចឹងខ្ញុំហែកមាត់វាឡើងធំចេញមកទាំងកញ្ចុំកញ្ចុំអានេះ4ខែហើយកញ្ចុំនេះទៀតគឺខ្ញុំបកចេញហើយចេញកញ្ចុំកញ្ចុំអញ្ចឹងសិតហ្នឹងដល់នេះអីចឹងទៀតគឺខ្ញុំបកហើយចេញមកទាំងកញ្ចុំអញ្ចឹងហ្មងណាពេលយើងបកចេញមកគឺដុសចេញមកតាមហ្នឹង។